អ៊ីរ៉ង់គម្រាមបិទច្រកសមុទ្រមេឌីទែរ៉ាណេជុំវិញសង្គ្រាមនៅហ្គាហ្សាដោយមិនប្រាប់ថាធ្វើតាមរបៀបណាសារព័ត៌មានអ៊ីរ៉ង់តាស្នីមកាលពីថ្ងៃសៅរ៍បានដកស្រង់សម្ដីមេបញ្ជាការរងបដិវត្តអ៊ីរ៉ង់ដែលនិយាយថាច្រកសមុទ្រមេឌីទែរ៉ាណេអាចនឹងត្រូវបិទប្រសិនបើសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនបន្តប្រព្រឹត្តបទឧក្រិដ្ឋកម្មនៅតំបន់ហ្គាហ្សាប៉ុន្តែមិនបានបញ្យល់ទេថាវាអាចធ្វើឡើងដោយរបៀបណានោះអ៊ីរ៉ង់គឺជាអ្នកគាំទ្រក្រុមមហាម៉ាស់ប្រឆាំងអ៊ីស្រាអែលហើយបានចោទប្រកាន់សហរដ្ឋអាមេរិកថាកំពុងគាំទ្រនៅអ្វីដែលខ្លួនហៅថាជាបទឧក្រិដ្ឋកម្មប្រព្រឹត្តដោយអ៊ីស្រាអែលនៅតំបន់ហ្គាហ្សាដោយការទម្លាក់គ្រាប់បែកសម្លាប់មនុស្សរាប់ពាន់នាក់និងធ្វើឲ្យប្រជាជនភៀសច្រើនត្រូវចេញពីផ្ទះសម្បែងសូមបញ្ជាក់ថាអ៊ីរ៉ង់មិនអាចចូលទៅកាន់ច្រកសមុទ្រមេឌីទែរ៉ាណេបានដោយផ្ទាល់នោះទេហើយគេមិនប្រកាសទេថាកងបដិវត្តអាចបិទផ្លូវនេះតាមរបៀបណាក្រុមតែមួយគត់ដែលគ្រប់គ្រងដោយអ៊ីរ៉ង់នៅលើសមុទ្រមេឌីទែរ៉ាណេគឺហេសប៊ូឡារបស់លីបង់ឬកងជីវពលសម្ព័ន្ធមិត្តនៅក្នុងប្រទេសស៊ីរីដែលអាចចូលទៅតាមច្រកជីប្រាធើនេះបើតាមការផ្សាយរបស់ Reuters